ខ្ញុំបាទដកយកកណាត់លោកកណិតស្រង់ចេញពីសុតន់ព្រៃជាអិនបណ្ឌិតណាវិសេសវិសិតដល់ថ្លៃថ្លាលោកតែកលោកកនីតេប្រែមកថានំទៅឲ្យមនុស្សទាំងឡាយបានសុខាប្រព្រឹត្តតាមច្បាប់តាមតម្រាគឺថាមានដល់ទៅ7កាន់ទី1បណ្ឌិតទៅកាន់ចក្កីស្បាន់ខ្ញុំរៀបរាប់បាច់លេខរៀងពេកតាមភ័ព្វព្រោះខ្ញុំក្រែងលោលប់សំដីមានភ្លេចខ្លះភ្លេចមុខភ្លេចក្រោយបើចឹងសូមជូនសារជាថ្មីបន្ទាប់ពីបណ្ឌិតកាន់ទៅគឺអ្វីបានសេចក្តីសុខជន់នកាន់ចំណែកកាយទី3ពាលៈទុជន់នកាន់ឲ្យឃើញចាក់ស្បាន់ទី4អិទ្ធិកាន់ឲ្យលោកទាំងប្រុសស្រីចំណែកកាយទី5បើតាមចំណាំយើងដែលរាប់អានមិត្តមេត្រីគាត់ដាក់ប្រែចេញពីបាលីបានសេចក្តីថាមិត្តទៅកាន់ទី6ខ្ញុំសូមរៀបរាប់ផ្សាភ្ជាប់ឲ្យគ្រប់7កុំឲ្យមានមន្ទិលពាក្យហៅទៅរាជកាន់អស់លោកអស់អ្នកទាំងប្រមាណសណ្ដានលោកបានដឹងឲ្យជាក់ស្បាន់ហើយគ្រប់ទី7ប្រកណ្ឌកកាន់ប្រែថាកាន់និយាយរាយរងតាមធម្មតាឥឡូវខ្ញុំចាប់និយាយពីបណ្ឌិតបណ្ឌិតនៅក្នុងតកូលវងរក្សាពូជពងវងសម្មាអេយទុកខ្លួនមានទុកទោសយ៉ាងណាតាំងចន្តាមិនធ្វើអំពើបាបទាំងឡាយអេជាតិច័ន្ទទោះស្វិតក្រៀមក្រញ៉ង់មិនលះបង់ក្លិនក្លែបសុគន្ធាដំរីសាទោះជូលសឹកយុទ្ធនាមិនលះបង់លីលាលកងក្រាយលកងក្រាយនឹងប្រែតែដំណើរក្លាហានជាតិអំពៅទោះនៅក្នុងយន្តគ្នាបមិនលះបង់សុភាពរស់ផ្អែមសាយជាតិមិនដិតទោះមានទុកក្នុងកាយមិនចិនណៃលះបង់ព្រះធម៌ថ្លៃចង់បាន
ទ្របត្រូវជួញសពនាននាចង់បានវិជាត្រូវគប់បណ្ឌិតទៅជាតិចង់បានកូនត្រូវគប់មេសាវស្អាតស្អាតចង់បានរាជអាមាត្រត្រូវតែផ្គប់ចិត្តម្ចាស់បើចឹងខ្ញុំមិនបកស្រាយមិនអត់ទៅបាយវែងឆ្ងាយទេលោកអ្នកស្ដាប់រីរីដើម្បីឲ្យចាក់ច្បាស់ខ្ញុំបាទសូមរៀបរាប់ទោះមិនសូវប្រសពក្រែងលោកខ្វះបងប្អូនអស់លោកអ្នកក្មេងចាស់ស្ដាប់ឲ្យច្បាស់តសេចក្ដីសុំលេងតាវ៉ៅជារូបវាប្រតិបត្តិផុសស្ដាជារូបស្រីវិជាជារូបប្រុសកាលីប្រុសខ្មៅអ្នកចេះការងារខ្មៅក៏ដូចចោះអង្ខន្តីជារូបនៃតបោះទ្រពសពរោះទុះតិចទួចបានជាប្រយោជន៍នានាដូចទឹកអណ្ដូងរស់សាបថ្លាអស់មហាជនផងដល់អាស្រ័យទ្រពអសពរោះទុះមានច្រើនពុំបានចម្រើនជនដតីដូចទឹកសមុទ្រមានរស់ប្រៃជន់ផងអាស្រ័យផកពុំបានមានកូនមិនឲ្យកូនសូត្ររៀនចំណេះរបៀនការនានាមាតាទុកជាមានវិរិយបីតាទុកជាសត្រូវធំកូនពេញរូបពីលពត់មិនឡើងហៅថាមិនថ្កើងក្នុងជំនុំដូចកាលកុកគ្រងជុលត្រនំកដាលជំរុំវងរាជចង់ជន់ឯណាកបគុណប្រយោជន៍បានជន់នោះទុកជាសន្តានញាតពងផៅជន់ណាចិញ្ចឹមបាយទឹកនៅជន់នោះត្រូវហៅថាបៃតាក្តីស្និទ្ធស្នាលមាននៅក្នុងជន់ឯណាពិតជន់នោះទុកជាមិត្តស្និទ្ធស្នេហាសេចក្តីស្ងប់ទុកមាននៅក្នុងនារីណានារីនោះទុកថាជាប្រពន្ធពិតអ្នកដតីឲ្យប្រយោជន៍ទុកជាញាតញាតបក្លៀតទុកជាជាតិអ្នកដតីរូបក្នុងកាយទុកជាទោសប្រកបអភ័យឈើក្នុងព្រៃជាអសត់ទុកជាគុណអេពាក្យលោកថាទាំងអស់នារីជួយជាតិបង្កវិវាទបង្កិនឲ្យខ្លាចប្រកាន់អំណួតប្រគួតអំណាចប្រកាន់ពូជកាយប្រកាន់ពងសាដាំស្លោកចេះខ្ជិលបងខាត់មិនស្ដាយមិនស្ដាប់មេបាឃើញប្រុសរំរេចក្រលេកតម្រេកទន់ហាសំដែងមាយាកិច្ចតលបរិភោគអើចំណីចំណូលស្វាមីមិនទុកសំណល់ស៊ីហើយចុះគ្រេះសំណេះទៅដល់ផ្ទះគេថ្លែងកលថ្លែងកិច្ចក្អាកក្អាយប្រុសប្រាជត្រេកត្រេះបើបានស្រីនេះព្រះស្ដែងកំស្ដាយក៏ហល់ទុកនៅយូរទៅក៏ហើយទោះកូនរយផ្លាយគួផ្លាស់ជាថ្មីអ្ន
ារីណាមានចិត្តភក្តីញាំងស្វាមីឲ្យត្រេកក្នុងកិច្ចការក្នុងកាលបរិភោគនៅអាហារក្នុងការប្រដាប់សម្រាប់ប្រាណនារីនោះទុកដូចជាជនានីព្រោះជាទីញាំងបុតឲ្យខ្សែមខ្សានជាម្ដាយចាំឪពុកសុំផ្ដាំជុកទុកជាដំរាត្រូវយកដំរាប់ត្រូវស្ដាប់ពុទ្ធកាព្រះអង្គទេសនាគាថា4បទអយរៀនត្រាប់ហើយអ្នកប្រាជ្ញបើចង់ឈ្នះកាចយកស្លូតសង្កត់ចង់ឈ្នះមនុស្សខឹងឲ្យប្រឹងខំអត់គេជេរគេហត់គេស្បត់លែងខឹងចង់ឈ្នះមនុស្សអាសរោះស្ដីលេងលេះលោះខ្ញុំធ្វើជាដឹងនិយាយត្រង់ណាឲ្យចំត្រង់ហ្នឹងឃើញរឹកយើងរឹងខ្លាចយើងពេលក្រោយឈ្នះមនុស្សកាយកំណាញ់កន្តេកណ្ដាញ់ដែលសុំអ្វីមិនអោយបបានចំណៃហុចគេញយញយតិចដោយច្រើនដោយគង់តែគេដឹងនេះមន់ប្រពុតប្រញាមោះមុតយើងចេះថ្លែងថ្លឹងកុំកាចខុសខ្នាតកើតខាតត្បិតខឹងកូនហើយខំប្រឹងកាន់ច្បាប់ទាំង4អញកុំជួចអារវល់អេតោកុំទល់នាំទោះគុំគួតកូនណាកាន់បានកូននោះសុខខ្លួនទោះទាស់លែងជួនលែងជួបមួយជាតិបើមនុស្សរែកទូលមកនៅចំណូលញេះញោះធ្វើញៀតគួរេលៃលោកកុំយកខ្លួនបៀតនាំទូលទៅទៀតអាសាអត់ការចំណៃចំណុកអេយឲ្យស៊ីចុកឲ្យដោយមេត្តាកុំឲ្យជឿខ្ចីក្រែងខុសសន្យាកើតទាស់កាលណាឬរែករត់បាត់មនុស្សគ្មានអើកន្លែងមកពីមាយាទឯងនឹងមិនប្រុងប្រយ័ត្នតាមតឹងទន់ទាវខឹងក្តៅក្តាត់គុំគួនដោយស្ងាត់បំបត្តិយើងបាត់អេនេះគួកិតគួកូនពិនិត្យច្បាស់សម្របអាចណាគួឲ្យសំឲ្យគួខានឲ្យខានត្បិតពាកបុរាណមានពីចំណែកចងទុកជាក្បួនចិត្តល្អក្រខ្លួននេះពាកមួយប៉ែកញ៉ៃអេយមួយទៀតចិត្តល្អហើយវាមិនក្រយូរពេកឆ្នាំនេះឆ្នាំភ្នែកគង់តែនឹងមៀតចិត្តល្អក្រខ្លួនចងទុកជាក្បួនជាក្បាលនេះទៀតណាឃើញអ្នកទុករគាត់កំសត់អត់ឃ្លានមិនស្គាល់ពោះវៀនហ៊ានឲ្យជឿខ្ចីដល់ទី
ាមិនអោយតឹងតាមទាញយញយខឹងប្តឹងកើតក្តីខាតទាំងទ្របចាស់អស់ទាំងទ្របទុំអីស្គមគោក៏បីរវល់ក្តីថ្កានឆែមេត្រីជាញាតសម្ដីខ្ចីស្រែដល់បានស៊ីស្កប់ត្រឡប់កិច្ចកែមឡងឆ្នាំខែដកហូតមិនបានយ៉ាឯងប្តឹងអញវាតក្តីទល់ទៅក្រអស់ឆ្នាំអស់ចានរបស់ក៏ខាតរបស់ក៏ខានដឹងអស់ប្រមាណទម្រាំចាញ់ឈ្នះអេយ៉ាទ្រពធនអ្វីអ្វីចងការជឿខ្ចីមើលមុខឲ្យច្បាស់កុំចោលច្បាប់ខ្មែរកុំភ្លេចច្បាប់ព្រះតាមតែប្រទះព្រះទៀងសងខាងអើយកាន់ចិត្តតែកណ្ដាលបើនឹងជឿឆ្អាលសັບបរោះដោយយ៉ាងរៀនស្លូតរៀនប្រាច់កាចកុំក្អេងខាងក្រែងគ្រោះសំណាងខ្មោចខាងវើស្អប់ណែល្អមិនក្រោយយូរស្វែងរករៀនគ្រូស៊ូកុំស្ដាយទ្រពគ្រូស្ដីកុំខឹងឲ្យប្រឹងខំផ្គប់ចេះមុនសាយសពត្រឡប់ជាមានធម្មតាអ្នកចេះអ្នកស្វែងចំណេះចេះត្បិតខំរៀនឆ្លាក់គូក្បោក្បាច់សាច់សិលរបៀនអ្នកខ្សត់អត់ឃ្លានព្រោះចិត្តអាក្រក់គឺយ៉ាងងខ្លៅគ្រូស្ដីបដៅខឹងលបសំឡក់ណារបិញរបិញភូតផោកុហកអាងប្លន់លួចឆក់មិនប្រឹងធ្វើស្រែធម្មជាតិអ្នកប្លន់អ្នកលួចបានដោយតិចទួចបានក្រនបាល់ដែរដល់គេស្គាល់មុខវត្រូវឲ្យមុខកាយត្រូវគប់ច្រើនខែអាក្រក់ដល់ម៉ែខូចគេដល់អើអាយ